ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តនៅមានចំណងជើងថាពេលបើកម្របដប150ទឹកភ្នែកចាប់ផ្ដើមស្រកនេះជាសម្ដីរបស់អ្នកមីងនុកសែនដែលបានត្រូវរង្វាន់50លានរៀលចាចាស់មុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ឬបណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាចាអ្នកមីងនុកសែនជាអធិតិជនចូលចិត្តពិសាភេទជ្ជៈ M150 ក្នុងមួយសប្ដាហ៍អ្នកមីងពិសាប្រមាណពី2ទៅ3កំប៉ុងហើយគាត់តែងតែទិញពីហាងលក់នៅជិតផ្ទះគាត់នៅក្នុងស្រុកព្រៃនោះខេត្តព្រះសីហនុចាចាអ្នកមីងនុកសែនរំភើបខ្លាំងឡើងក្តុកក្តួលនៅពេលកំពុងសម្ភាសថ្ងៃ1ទី23ខែសីហាឆ្នាំ2019អ្នកមីងទៅទិញដូចសពដងជាមួយចៅប្រុសគាត់ប៉ុន្តែថ្ងៃធម្មតាមួយនោះបានប្រែក្លាយទៅជាថ្ងៃដ៏អស្ចារ្យនៅពេលដែលចៅប្រុសគាត់បើកគម្របដបភេទជ្ជៈពោកំឡាំង M150 នោះឈ្នះប្រាក់50លានរៀលថ្ងៃអស្ចារ្យនេះបានផ្លាស់ប្ដូរជីវិតគ្រួសាររបស់ពួកគាត់យ៉ាងត្រចះត្រចង់ហើយក្នុងគ្រានោះដែរចាអ្នកមីងនុបសែននិងគ្រួសារសប្បាយរីករាយខ្លាំងពេលឈ្នះរង្វាន់ធំអ្នកមីងនុបសែនបញ្ជាក់ថាប្រាក់សំណាងមួយចំនួនធំអ្នកមីងនឹងទុកសម្រាប់ចៅចៅរបស់គាត់ខ្ញុំនឹងយកលុយដ៏ច្រើននេះទុកក្នុងគណនីធនាគារសម្រាប់ទំនុកបំរុងលើការសិក្សាចៅចៅរបស់ខ្ញុំឲ្យមានអនាគតល្អព្រោះខ្ញុំចង់ឲ្យពួកគាត់រៀនបានខ្ពស់មានអត្តមានសមត្ថភាពធ្វើការល្អល្អនិងជោគជ័យក្នុងជីវិតអ្នកមីងនិងចៅចៅមិនធ្លាប់មានសំណាងដ៏អស្ចារ្យបែបនេះឡើយក្នុងឆាកជីវិតរបស់គាត់ចំណែកអ្នកលោកដែលបានសន្តោសដែលអ្នកមីងបានទិញភេទជ្ជៈ M150 នោះក៏មានសំណាងទទួលភេទជ្ជៈM150 ដល់ទៅ30កែផងដែរចាពិតជាច្បាស់ហើយថាក្នុងមួយថ្ងៃមួយថ្ងៃមិនមែនដូចគ្នាទេយើងនឹងអាចមានថ្ងៃដ៏អស្ចារ្យដែលអាចផ្លាស់ប្ដូរជីវិតរបស់អ្នកដោយមិនដឹងខ្លួនភេទជ្ជៈបើកម្លាំង មុខគេ M150 បន្តផ្ដល់សំណាងធំឈ្នះប្រាក់លានភ្លាមៗដល់ប្រជាជនកម្ពុជាតាមរយៈពាក្យស្លោកបានទាំងកម្លាំងបានទាំងលុយដែលគ្រាន់តែពីនិតក្រុមគម្របដបភេទជ្ជៈពើកម្លាំង M150 អធិតិជនអាចទទួលបានសំណាងឈ្នះរង្វាន់ធំចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា